មន្តោប្រុងប្រយ័ត្នចាប់ពីថ្ងៃទី23ដល់29មិថុនានឹងមានភ្លៀងធ្លាក់មានផ្គររន្ទះនិងខ្យល់កន្ត្រាក់ខ្លាំងក្រសួងធនធានទឹកនិងអូតូនិយមបានបញ្ជាក់ថាចាប់ពីថ្ងៃទី23ដល់29មិថុនាឆ្នាំ2021នេះនឹងមានភ្លៀងធ្លាក់ពីតិចទៅច្រើនមានផ្គររន្ទះនិងខ្យល់កន្ត្រាក់ដូច្នេះសូមមានការប្រុងប្រយ័ត្នយោងតាមសេចក្តីជូនដំណឹងរបស់ក្រសួងធនធានទឹកនៅថ្ងៃទី22មិថុនាស្ដីពីស្ថានភាពអាកាសធាតុចាប់ពីថ្ងៃទី23ដល់29ខែមិថុនាឆ្នាំ2021បានឲ្យដឹងថាក្នុងរយៈពេលមួយសប្តាហ៍ខាងមុខប្រទេសកម្ពុជាយើងនឹងទទួលឥទ្ធិពលពីជ្រលងសម្ពាធទាបពីប្រទេសចិននិងខ្យល់មូសុងនិរដីក្នុងល្បឿនបង្គួរក្រសួងបានលើកឡើងថាស្ថានភាពបែបនេះនឹងធ្វើឲ្យបណ្ដាខេត្តនៅតំបន់វាលទំនាបកណ្ដាលមានសីតុណ្ហភាពអបបរមាពី24ដល់26អង្សាសេនិងសីតុណ្ហភាពអតិបរមាពី33ដល់35អង្សាសេនឹងអាចមានភ្លៀងធ្លាក់ក្នុងកម្រិតពីតិចទៅមធ្យមទន្ទឹមនឹងនោះផ្នែកមួយចំនួននៃបណ្ដាខេត្តភាគខាងក្រោមអាចមានភ្លៀងធ្លាក់ច្រើនចំណែកបណ្ដាខេត្តជាប់ជួរភ្នំដងរែកនិងខ្ពង់រាបអេសានមានសីតុណ្ហភាពអបបរមាពី22ដល់24អង្សាសេសីតុណ្ហភាពអតិបរមាមាន31ដល់33អង្សាសេនិងមានសីតុណ្ហភាពអតិបរមាពី31ដល់33អង្សាសេនិងអាចមានភ្លៀងធ្លាក់ក្នុងកម្រិតពីខ្សោយទៅមធ្យមដោយឡែកតំបន់មាត់សមុទ្រមានសីតុណ្ហភាពអបបរមា24ដល់26អង្សាសេនិងសីតុណ្ហភាពអតិបរមាពី31ដល់33អង្សាសេនិងអាចមានភ្លៀងធ្លាក់ក្នុងកម្រិតពីតិចទៅបង្គួរក្រសួងបានបន្តថាស្ថានភាពអាកាសធាតុបែបនេះសូមសាធារណជនជ្រាបជាព័ត៌មាននិងសូមប្រុងប្រយ័ត្នចំពោះបាតុភូតភ្លៀងផ្គររន្ទះនិងខ្យល់កន្ត្រាក់ដែលអាចកើតមានជាពិសេសនៅតំបន់វាលទំនាបកណ្ដាលក្រសួងបានបន្តថាស្ថានភាពអាកាសធាតុបែបនេះសូមសាធារណជនជ្រាបជាព័ត៌មាននិងសូមប្រុងប្រយ័ត្នចំពោះបាតុភូតផ្គររន្ទះនិងខ្យល់កន្ត្រាក់ដែលអាចកើតមានជាពិសេសនៅតំបន់វាលទំនាបកណ្ដាលនាងខ្ញុំណប់រ៉ូសាកម្ពុជាសន្តិភាពនាំមកជូនលោកអ្នកដែរក្រុមហ៊ុន OS3 World Marketing Cambodiaសម្ពោះសុខភាពឧត្តមភាពគ្រីម Firmix 3មិនចាក់មិនលេបមិនវះកាត់គ្រាន់តែលាបប៉ុណ្ណោះណាញ់កាហ្វេ Mix 3រសជាតិដើមធម្មជាតិឈ្ងុយឆ្ងាញ់លើសពីកាហ្វេធម្មតាទឹកផ្លែឈើសុខភាពហូឈីជួយមើលថែសុខភាពលោកអ្នក